បន្ទាប់ពីបានគម្រាមសងសឹកអស់រយៈពេលជាង2សប្តាហ៍មកនេះនៅទីបំផុតទៅអ៊ីរ៉ង់បានបើកការវាយប្រហារលើអ៊ីស្រាអែលដោយបាញ់មីស៊ីលនិងដ្រូនជាង200គ្រាប់និងគ្រឿងនេះគឺជាការវាយប្រហារដែលផ្ទាល់លើកដំបូងបំផុតរបស់អ៊ីរ៉ង់លើទឹកដីអ៊ីស្រាអែលហើយវាក៏បាននិងកំពុងធ្វើឲ្យសង្គ្រាមស្រមោលរវាងប្រទេសជាគូសត្រូវទាំងពីរលេចចេញជារូបរាងបន្តិចម្ដងបន្តិចម្ដងផងដែរការវាយប្រហាររបស់អ៊ីរ៉ង់ធ្វើឡើងបន្ទាប់ពីទីក្រុងតេហេរ៉ង់សន្យាសងសឹកអ៊ីស្រាអែលជំវិញការវាយប្រហារលើស្ថានកុងស៊ុលរបស់ខ្លួននៅក្នុងប្រទេសសេរីដែលបានសម្លាប់មនុស្ស7នាក់មានអាដាមស្នៃអ៊ីរ៉ង់2នាក់ក្នុងនោះរួមមានទាំងលោកមូហាម៉េត រេហ្សា សាហេឌីដែលជាមេបញ្ជាការអ៊ីរ៉ង់ទទួលបន្ទុកកិច្ចការយោធាអ៊ីរ៉ង់នៅក្នុងប្រទេសសេរីនិងលីបង់កាលពីថ្ងៃទី1ខែមេសាកន្លងទៅសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានព្រមានអ៊ីរ៉ង់កុំឲ្យបើកការវាយប្រហារសងសឹកប៉ុន្តែលើកនេះមេដឹកនាំអ៊ីរ៉ង់ត្រូវតែបង្ខំចិត្តសងសឹកពីព្រោះការនៅស្ងៀមមិនធ្វើអ្វីសោះគឺមានគ្រោះថ្នាក់ខ្លាំងជាងការបើកការវាយប្រហារដោយផ្ទាល់លើអ៊ីស្រាអែលទៅទៀតត្បិតម្យ៉ាងការគ្រប់គ្រងនៅក្នុងស្រុកឲ្យសងសឹកលើអ៊ីស្រាអែលនិងម្យ៉ាងទៀតអ៊ីរ៉ង់ត្រូវតែស្ដារការកំញែងទប់ស្កាត់របស់ខ្លួនឡើងវិញជាមួយការបញ្ជូនសារទៅកាន់អ៊ីស្រាអែលថាការវាយប្រហារលើអ៊ីរ៉ង់គឺមិនអាចកាត់ឡើងដោយទទេមិនមានការឆ្លើយតបវិញនោះទេប៉ុន្តែដើម្បីបង្ហាញថាខ្លួនមិនមែនជាខ្លាក្រដាសការវាយប្រហាររបស់អ៊ីរ៉ង់ក៏កំពុងបង្កជាការព្រួយបារម្ភពីការផ្ទុះឡើងនៃសង្គ្រាមក្នុងតំបន់មជ្ឈមបូព៌ាទាំងមូលផងដែរខាងក្រោមនេះគឺជាចំណុចសំខាន់គួរស្វែងយល់តើសង្គ្រាមក្នុងតំបន់ទាំងមូលនឹងផ្ទុះឡើងឬរឿងជាច្រើនដែលអាចនឹងកើតឡើងនៅពេលអនាគតគឺវាអាស្រ័យលើថាតើការវាយប្រហាររបស់អ៊ីរ៉ង់កាលពីយប់ថ្ងៃសៅរ៍ទី13ខែមេសាជោគជ័យដែរឬក៏យ៉ាងណាប្រសិនបើអ៊ីរ៉ង់យល់ថាការសងសឹករបស់ខ្លួនប្រឆាំងនឹងអ៊ីស្រាអែលល្មមគ្រប់គ្រាន់អាចទទួលយកបាននោះតំបន់ទាំងមូលអាចនឹងរួចផុតពីហានិភ័យនៃសង្គ្រាមទ្រង់ទ្រាយធំមួយគ្រាសិនតែប្រសិនបើការវាយប្រហាររបស់អ៊ីរ៉ង់ទទួលជោគជ័យខ្លាំងពេកនោះអ៊ីស្រាអែលត្រូវតែធ្វើការសងសឹកវិញដែលនេះអាចនឹងនាំទៅរកវដ្តនៃការសងសឹកគ្នាទៅវិញទៅមកដែលអាចនឹងអូសឲ្យសហរដ្ឋអាមេរិកចូលរួមដែរការសងសឹករបស់អ៊ីស្រាអែលក៏អាស្រ័យលើការខូចខាតជាក់ស្ដែងដែលបង្កឡើងដោយការវាយប្រហារអ៊ីរ៉ង់ផងដែរជំវិញការវាយប្រហាររបស់អ៊ីរ៉ង់យោធាអ៊ីស្រាអែលបានអះអាងថាខ្លួនបានទប់ស្កាត់ដោយជោគជ័យជាមួយការបាញ់ទម្លាក់ដ្រូននិងមីស៊ីលអ៊ីរ៉ង់ 99% ខណៈលោកជូបៃដិនក៏បានអះអាងដែរថាសហរដ្ឋអាមេរិកបានជួយអ៊ីស្រាអែលបាញ់ទម្លាក់ដ្រូននិងមីស៊ីលដែលអ៊ីរ៉ង់បាញ់ប្រហារលើអ៊ីស្រាអែលស្ទើរតែទាំងអស់ហើយថាអ៊ីស្រាអែលគួរតែចាត់ទុកយប់ថ្ងៃសៅរ៍ទី13ខែមេសាគឺជាជ័យជំនះមួយព្រោះការវាយប្រហាររបស់អ៊ីរ៉ង់មិនបានទទួលជោគជ័យនោះទេតែមានតែបង្ហាញពីសមត្ថភាពយោធារបស់អស្ចារ្យរបស់អ៊ីស្រាអែលទៅវិញចំណែកអ៊ីរ៉ង់តាមរយៈបេសកកម្មការទូតរបស់ខ្លួនប្រឆាំងអង្គការសហប្រជាជាតិបានព្រមានថាការវាយប្រហាររបស់អ៊ីរ៉ង់អាចនឹងធ្ងន់ធ្ងរជាងនេះបើអ៊ីស្រាអែលហ៊ានបង្ករឿងសារជាថ្មីលោក Danny Citrinovic ជាអ្នកជំនាញខាងកិច្ចការតំបន់មជ្ឈមបូព៌ាមកពីវិទ្យាស្ថាន Atlantic Council យល់ថាដោយសារតែអ៊ីស្រាអែលដោយមានការគាំទ្រពីសហរដ្ឋអាមេរិកបានទទួលជោគជ័យក្នុងការបាញ់ទម្លាក់មីស៊ីលនិងដ្រូនអ៊ីរ៉ង់នោះនឹងធ្វើឲ្យអ៊ីស្រាអែលមានការប្រុងប្រយ័ត្នក្នុងការសងសឹកជាមួយអ៊ីរ៉ង់វិញដែលនេះមានន័យថាសង្គ្រាមទ្រង់ទ្រាយធំទំនងជានឹងមិនផ្ទុះឡើងនោះទេ
ម្យ៉ាងវិញទៀតបើអ៊ីស្រាអែលនៅតែបដោតជាអតិភិបលើការកំទេចក្រុមហាម៉ាស់និងរំដោះចំណាប់ខ្មាំងការពង្រីកសង្គ្រាមបច្ចុប្បន្ននឹងដើរផ្ទុយពីគោលដៅទាំងនេះរបស់អ៊ីស្រាអែលសហរដ្ឋអាមេរិកនឹងមិនគាំទ្រឲ្យអ៊ីស្រាអែលវាយបកអ៊ីរ៉ង់សារព័ត៌មានអាមេរិក Axios បានរាយការណ៍ថាប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu អំឡុងកិច្ចសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃសៅរ៍ទី13ខែមេសាម៉ោងក្នុងទីក្រុង Washington ថាសហរដ្ឋអាមេរិកនឹងជំទាស់រាល់ការវាយបករបស់អ៊ីស្រាអែលលើទឹកដីអ៊ីរ៉ង់វិញបន្ទាប់ពីអ៊ីរ៉ង់បាញ់មីស៊ីលនិងដ្រូនយ៉ាងសន្ធឹកលើអ៊ីស្រាអែល Axios ដែលផ្អែកលើប្រភពដែលខ្លួនទទួលបានពីមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បានឲ្យដឹងថាលោក Biden និងរដ្ឋបាលរបស់លោកមានការព្រួយបារម្ភជាខ្លាំងចំពោះការឆ្លើយតបណាមួយរបស់អ៊ីស្រាអែលអាចនឹងបង្កទៅជាសង្គ្រាមក្នុងតំបន់មជ្ឈមបូព៌ាទាំងមូលដែលនឹងបង្កផលវិបាកដល់មហន្តរាយបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ